ជ្រូករស់រាប់ពាន់ក្បាលនាំពីថៃឃើញជ្រូករស់ជាង500ក្បាលបានធ្វើលិខិតឆ្លងដែនទៅវៀតណាមដោយសុវត្ថិភាពមានក្រុមហ៊ុននាំសត្វជ្រូករស់ប្រមាណជាង500ក្បាលឆ្លងដែនទៅប្រទេសវៀតណាមតាមច្រករបៀងកម្ពុជាទូដោយមន្ត្រីពេទ្យសត្វខេត្តស្វាយរៀងពិនិត្យកាត់ស្តុកក្រុមហ៊ុននាំជ្រូករស់ទៅប្រទេសវៀតណាមនេះកើតឡើងនៅវេលាម៉ោង8យប់ថ្ងៃទី20ខែមិថុនាឆ្នាំ2024តាមច្រករបៀងកម្ពុជាទូស្ថិតនៅភូមិកម្ពុជាទូឃុំកូគីសោមស្រុកស្វាយទៀបបើតាមប្រជាពលរដ្ឋដែលរស់នៅតាមផ្លូវច្រករបៀងកម្ពុជាទូបានដឹងថាពួកគាត់ឃើញរថយន្តដឹកសត្វជ្រូករស់ចំនួន3គ្រឿងឆ្ពោះទៅប៉ុស្តិ៍ច្រករបៀងកម្ពុជាទូមួយម៉ោងក្រោយមកគេឃើញក្រុមហ៊ុនដឹកសត្វជ្រូករស់ប្រមាណ7ក្បាលត្រឡប់មកវិញមើលទៅសត្វជ្រូកអន់ឬចិត្តងប់ខាងវៀតណាមគេមិនយកដឹកត្រឡប់មកវិញយកទៅលក់ឲ្យឡសត្វឃាតកັບសាច់លក់នៅលើទីផ្សារក្រុងស្វាយរៀងតែកតិនករណីនេះដែរលោកប៉ែនចន្ទធីប្រធានការិយាល័យផលិតកម្មនិងបសុព្យាបាលនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តស្វាយរៀងបានមានប្រសាសន៍ថាការនាំសត្វជ្រូករស់ចេញទៅប្រទេសវៀតណាមនេះគឺក្រុមហ៊ុនដឿនសមិទ្ធគេមានច្បាប់នាំសត្វជ្រូករស់ពីប្រទេសថៃយកទៅលក់នៅប្រទេសវៀតណាមដោយឆ្លងកាត់ខេត្តឧត្តរមានជ័យឆ្ពោះមកខេត្តស្វាយរៀងចេញទៅប្រទេសវៀតណាមដូច្នេះមន្ត្រីជំនាញពេទ្យសត្វគ្រាន់តែពិនិត្យលើឯកសារនិងកាត់ស្តុកតែប៉ុណ្ណោះហើយចំពោះប្រជាពលរដ្ឋលើកឡើងថាក្រុមហ៊ុនដឹកជ្រូកអន់ចិត្តងប់ត្រឡប់មកវិញហើយយកទៅកាប់សាច់លក់លើទីផ្សារក្នុងខេត្តស្វាយរៀងនោះគឺមានមែនក៏ប៉ុន្តែជ្រូកអន់នេះមិនមែនជ្រូកឈឺទេគឺយើងដឹកឆ្ងាយហើយថ្ងៃក្តៅទៀតធ្វើឲ្យជ្រូកខ្លះវាអន់ខាងវៀតណាមគេមិនយកក្រុមហ៊ុនក៏សម្រេចចិត្តលក់ឲ្យឡសត្វឃាតកាប់សាច់ទៅគឺមិនមែនជ្រូកមានជំងឺទេសូមបញ្ជាក់ថាក្រុមហ៊ុនដឿនសមិទ្ធមានច្បាប់នាំសត្វជ្រូករស់ចេញពីប្រទេសថៃរាប់ម៉ឺនក្បាលចូលមកប្រទេសកម្ពុជាដោយឆ្លងកាត់ខេត្តឧត្តរមានជ័យឆ្ពោះទៅប្រទេសវៀតណាមចូលតាមមាត់ច្រកទ្វារអន្តរជាតិអូស្មាច់ស្ថិតក្នុងភូមិអូស្មាច់សង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យកាលពីថ្ងៃ19ខែមិថុនាឆ្នាំ2024កន្លងទៅនេះតេតិនក្រុមហ៊ុននាំសត្វជ្រូករស់ចូលតាមច្រកទ្វារអន្តរជាតិអូស្មាច់លោកបញ្ញារិទ្ធប្រធានស្នាក់ការប៉ោះត្រួតពិនិត្យច្រកទ្វារអន្តរជាតិអូស្មាច់នៅព្រឹកថ្ងៃទី20ខែមិថុនាឆ្នាំ2024កន្លងទៅថាក្រុមហ៊ុនដឿនសមិទ្ធនេះមានច្បាប់ចេញដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនាំសត្វជ្រូករស់ចេញពីប្រទេសថៃមានចំនួន30,000ក្បាលគឺចំនួន3ច្រកគឺច្រកទ្វារអន្តរជាតិអូស្មាច់ស្ថិតក្នុងខេត្តឧត្តរមានជ័យច្រកទ្វារម៉ាឡៃស្ថិតក្នុងខេត្តបន្ទាយមានជ័យនិងច្រកភ្នំដីស្ថិតក្នុងខេត្តបាត់ដំបងលោកបានបញ្ជាក់ថាក្រុមហ៊ុននេះនាំសត្វជ្រូករស់ចេញពីប្រទេសថៃកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2024នាំចូលចំនួន2រថយន្តថៃយកមកទម្លាក់ពីលើរថយន្តថៃរួចស្តុករក្សាទុកនៅចំណុចភូមិផ្អងសង្កាត់កូនគ្រៀលក្រុងសំរោងបន្ទាប់មកត្រូវបានលើកដាក់នៅលើរថយន្តខ្មែរដឹកជញ្ជូនបន្តដោយគ្រាន់តែឆ្លងកាត់ខេត្តឧត្តរមានជ័យឆ្ពោះទៅប្រទេសវៀតណាមតែប៉ុណ្ណោះការកត់សម្គាល់ថាជ្រូករស់ក្នុងមួយឡានយ៉ាងតិចពី400ទៅ500ក្បាលនាំពីថៃឆ្លងកាត់កម្ពុជាទៅប្រទេសវៀតណាមប៉ុន្តែជ្រូកពីរឡានដែលនាំចូលពីថៃមានរាប់ពាន់ក្បាលតើហេតុអីឃើញតែ500ក្បាលនាំទៅប្រទេសវៀតណាមតាមច្រករបៀងខេត្តស្វាយរៀងសង្ស័យជ្រូកនៅក្នុងទឹកដីកម្ពុជាដែលឆ្លងកាត់ទៅដឹងលោកមានស្រួលលៀបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងដែរយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจุ๊บบานอยู่